លួចមើលខ្ញុំមួយទឹកទៀតណាលួចមើលទៅគាត់ដងមកឡើងបាញ់លួចមើលមកណាអូអត់ទេកូនឯងស្រីបងទៅវិញសងកូនឯងចង់ពងលុងទឹកហ្នឹងឲ្យមកមកបងខ្ញុំហៅចូលឯនឹងចូលមកអើមើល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 អាម៉ាឈ្មោះអឿនអញឈ្មោះអឿនអូយអឿនអឿនលាតែគ្នាហ្នឹងអងហេហ่าហ่าអត់ប្រចាំផងនិយាយពីសុភាមកអងស្លោឲ្យបងអូនបាយស្អីទៀតលួចចាប់ហួយប៉ប៉ណ្ណាណៃអីអីអីហើយអត់មានទុកនិយាយសម្រាប់ស្អីទេហើយចាំមកសុំគេចឹងហើយវាដាច់ស្តុកវាមិនដាល់ដាច់ស្តុកពូវាសល់ខ្លះណាមកវាអស់អាលីងហ្មងគេមិនគាត់យកចូលមកយកចូលមកខ្ញុំសងវិញអញចិត្តអក្រក់ឯងគាត់ណាកុំទម្លាប់អក្រក់ចឹងមកគុំឲ្យដែរច្បាច់ធ្វើល្អឌៀមដាមគេឲ្យគេជួចចាប់ដែរអរគុណតែថ្ងៃក្រោយសងវិញផងអូតាំងនេះទៅសងមួយគុណពីរហើកុំមកខ្ចីឲ្យបាត់ខ្ចីឲ្យបែស្អីហើយផ្នែកនឹងអាចឡើងអាចឡើងលើស្អីមានមួយស្អីអ៊ំហើយមើលនឹងស្មានអញនឹងលាក់ប្រក់ក្បែងក្នុងផ្ទះអូមានតែកាត់ចឹងអ៊ំអញមានតែពីរអ្នកម៉ែកូននេះឥឡូវកូនអញអត់នៅទេទៅរៀនបាត់ហើយជិះមើលមើលណាខ្ញុំមានស្អីស្អីតែមើលមើលសំមានណីហើយអាប្រេកមានអ៊ំអីអរគុណណាស៊ីគុណនឹងទៅណាំបើមើលងអាធុកបាត់ដងហើយស៊ីនំទៀតហើយនំខ្លួនបងអញទៅយកបច្ចេកទេសតែម៉ែអ៊ំយកមកស្លោឲ្យបាយហើយអញមិនមានស៊ីនំទៀតបងអញយកយូរពេកអាយយូពេកអាចយកប្រហែលជាបាត់10 minutes ផងបងអាយឆ្លោយូពេកខ្ញុំធ្វើហុកមានហុកប្រពោះហើយកាច់យកមួយថ្ងៃមួយថ្ងៃមកស៊ីតនំបំផ្លាញអាចដល់មកបាយឥឡូវអីណាដល់យកបិជ័យតិចមកវិញស៊ីនំអត់ចឹកកន្លះកញ្ចប់ធំទៀតហើយមកតិចតួចហ្នឹងនំតិចតួចបងអាយល្អមែនតួចទៀតអាយស៊ីឡើងចាំ200 kg ណាពីមុនអាយប្រហែល kg 50 kg ជាងឥឡូវចាំ200 kg អាយស៊ីឡើងចាំអលីចាប់រួយអញហើយហើយដឹងនំបាក់កញ្ចប់ធំណាស់ចឹងប្រហែលកាក់អត់ខ្ញុំញើព្រមខ្ញុំនៅមួយថ្ងៃមិនដែរហុកគ្រប់គ្រាន់ទេបកកាច់យកដល់បាយលើស៊ីតនំខ្ញុំស៊ីមកពេលមួយប្រាំកំប៉ុងហើយខ្ញុំស៊ីម្ដងក៏តែកន្លះកំប៉ុងណាស៊ីគ្រាន់អញឃើញអីទៅមកអីឈឺវាលឹកឈាមវាទៅនោះផ្អែមអាណាគប់វេទនីអញមើលហើយបងអាយអត់ឡើងខ្ញុំទេអញអត់ឆ្លាញ់អីទៀតនៅបងអាយទៅនឹកគប់ជាងនេះបាត់ឯងមានសេរីភាពបងអាយយកដើរទៅណារួយផងហ្នឹងអញគឺបានមកកន្លែងហ្នឹងនំមកកញ្ចក់ធំមកកញ្ចក់អញចេញតែប្រហែលចាក់ឯងស៊ីខាត់ចុងខាត់ដើមមកចាក់បិទចាប់រួយឈប់លួចឆ្វេងហើយដើរអត់ទៀតពីស៊ីទៅបីអូនអាអូននឹងទូចក្នុងភូមិរត់ទាំងនំអញឡើងមានស៊ីហើយអាស៊ីអស់អស់ហើយកាច់ចូលឯងកុំស៊ីបាយឯងស៊ីនំទៅទៅបាប់ទៅអាគេយកទូចតែណាអើយអ្នកលក់មិនអំអាយខ្ទឹមកន្លះគីឡូហើយនឹងអាម្រេចអាកញ្ចប់មកកញ្ចប់មកកញ្ចប់2000ណាបាទបាទបាទអូកញ្ចប់ផែណាអឺអូហើយអត់មានអាប់ដុល្លារមកវិញអត់លេងមកសល់លុយខ្មែរចឹងបងមានដុល្លារណាអាប់អូមានខ្មែរហ្នឹងមិញ20រៀលស្មើ80000អាលុយអត់មានក្តាប់20នេះហ្នឹងអាប់អូ95ហ្នឹង85បានឯងសួរមកម៉ាត់ថាឥឡូវអ្ហែងយកជាលុយខ្មែរបានដែរអត់អត់ចូលមកចាំបាច់សួរអ៊ំឡើយចាប់រួយខ្ញុំមានដុល្លារណាអាប់ឲ្យអ៊ំវិញជ្រើសតែអាប់ឲ្យអ៊ំក្រាស់10 15រៀលក្រាស់5ឲ្យអ៊ំវិញចឹងហ៎ហើយឥឡូវអាប់នឹងអត់មានឲ្យកន្ទុយទេមានកន្ទុយណាខ្ញុំគិតតែខ្សែគុតឲ្យទូទៅចឹងហ៎ណែអញដូរប្រឹកមិញណា42កន្លះ42កន្លះណាខ្សែនេះចាប់រួយយើងនឹងច្រកផ្លូវក្នុងឲ្យចឹងអត់មានណា42កន្លះអូយហើយកូស៊ីកេងប្រវាញ់ឲ្យកូខ្លាំងណាចំណេញទៅលុយល្បងល្បងបានកុំចំណេញដល់ទៅលុយកន្ទុយទៀតណាអ្នកនោះចាប់រួយទៀតចំណេញលុយហ្នឹងឲ្យអ៊ំឥឡូវម្បាំងឲ្យដល់2500ឲ្យអមឲ្យដុល្លារមកចឹងហើយបើឲ្យខ្មែរអត់ខ្មែរឲ្យដុល្លារក៏ខ្ញុំអត់ខ្មែរដែរពួកឡាយជួយចាប់មួយខ្មែរនឹងឯងហ្នឹងថ្ងៃក្រោយទៅរត់ប៊ីចេងទៅរត់ស្កររត់អីអញទៀតហែងហែងទៅមើលទៅទៅស្កប់ផ្សេងអមឲ្យលើកដងគេផ្សេងគេក្បត់ប្រៃចឹងហើយហែងដូចស៊ីកម្លាំងយកឈាមអញខ្លាំងពេកហើយអាប្រេកហែងថ្ងៃក្រោយទៅរត់ទៅរត់ស្អីអញទៀតប្រាប់ហើយគាត់ទៅលួយខ្មែរទៅទីសងមកធ្វើដូចចាក់គ្នាព្រាមហែងអត់ដឹងអាកន្លែងគេលក់ដងគេចំណេញចំណេញអាកន្ទុយគេទុយនឹងឯងដល់ខាយទាំងផឹកហ្មងណែម៉ែប្រាប់ហ่าពីថ្ងៃហ្នឹងទៅឈប់តែទិញអីវ៉ែវ៉ាន់អីរបស់របរទៀតអាប់ហែទៀតហើយក៏ឈប់អញ្ញែអញ្ញែអីជាមួយវាទៀតនឹងម៉ែផ្ដាប់ប្រាប់ហើយម៉ែមិនកើតអីក្រៃក្រហាយម៉ែវាមិនកើតអីទេតែវាហាក់ឈាមម៉ែទាំងហោះ
ម៉ែតែទិញនេះខ្ទឹមកន្លះគីឡូហើយម្រេចឲ្យលុយក្តាស់20រៀលទៅវាអត់អាប់ដុល្លារឲ្យវិញទេវាអាប់លុយខ្មែរអាលុយខ្មែរក៏ខ្មែរទៅចុះវាសួរយើងមកបាត់វាអត់សួរទៀតហើយដល់ពេលអាប់ហើយវាស៊ីអាកតុយយើងទៀតលើកោកកតុយម៉ែគេរស់ស៊ីអញ្ចឹងឯងគាត់រស់ស៊ីច្បាស់លាស់អញ្ចឹងឯងគាត់ច្នៃច្នៃអាកតុយហ្នឹងឯងម៉ែទៅទៅអើយទៅឈ្លោះគ្នាមួយគាត់ណាយនិយាយទៅវាកាន់ជើងទៀតកាន់ជើងទៀតអាកតុយកតុយហ្នឹងជាមួយអ្នកណាអ្នកណាទៅបានតែចំពោះម៉ែនេះវាសុំរហូតវាសុំនេះវាសុំនោះរាល់ថ្ងៃហើយដល់វាអត់យល់វាអត់យល់អ្នកជិតខាងប្រាប់ហើយពីថ្ងៃហ្នឹងទៅឈប់ទៅទិញអីប្រាប់ហើយទៅទិញអ្នកផ្សេងរកកន្លែងផ្សេងគ្រាន់តែចង់សោះម៉ែក៏ល្អដែរទាំងស្អីហ្មងអូអ្នកក៏សក់អត់បានផងនេះពូផែកមែនណាបងហ្នឹងបងឯងមិនលួចមើលខ្ញុំមួយទឹកទៀតណាលួចមើលទៅគាត់ដងមកឡើងបាច់លួចមើលមកហ្នឹងណាអត់ទេអូនឯងស្រីបងកើមិនសោះអូនឯងចង់ពងលូទឹកណាឲ្យមកមកបងខ្ញុំហៅចូលឯហ្នឹងចូលមកម៉ែអូនឯងស្អប់បងសឹកអីបងកើខ្លាចគាត់មកឃើញរឿងសត្វតាម៉ែខ្ញុំទៅខ្ញុំមានម៉ាក់សត្វបងឯងណាម៉ាក់មកចូលមកលឿនគាត់មកតួនមិនផ្អើគេគាត់មកតួនទេគាត់ទៅឆ្ងាយណាដល់យូរម៉ោងទៀតហ៎អញ្ចឹងហ៎ម៉ាក់អឺម៉ែបើសាប៊ូម៉ាក់អីហ្នឹងម៉ាក់យូរវាបងអាហ្នឹងល្អគាត់ជួយអីខ្លះហើយជួយអ្នកបញ្ហាសក់ជ្រុះហើយនឹងមិនឈប់សក់ជ្រុះទៀតហើយជាពិសេសហាត់ដល់កូនសក់មកថ្មីថ្មីហើយធ្វើឲ្យសក់ខ្ញុំឆាប់វែងមកដឹងស្រាប់ទៅថាអូនហ្នឹងអាសាមូលអាសាគៀបដោពណ៌សក់ច្រើនណាស់អញ្ចឹងអូនត្រូវតែកក់សាប៊ូយូវែលហ្នឹងឯងអូចុះអានោះគេនោះអានោះអូអានេះហ៎អានេះក្រែមបតុនអូអាហ្នឹងយើងពេលយើងកក់សក់ហើយយើងទឹកទៅយើងប្រើអាក្រែមបតុនហ្នឹងដើម្បីជួយសក់យើងកាន់តែទន់រលាស់ណាអូហើយចុះអាទូចនោះនោះអានោះនោះគេអូអាទូចនេះសរោមបងសរោមហ្នឹងពេលណាដែលយើងកក់សក់ហើយយើងកតុនហើយយើងខ្លុំសក់យើងស្ងួតតិចទៅយើងប្រើសរោមហ្នឹងពីលើដើម្បីការពារសក់យើងកុំឲ្យបែកចុងហើយធ្វើឲ្យសក់យើងក៏អូបទៀតអូហើយចុះបងប្រោះកក់បានអត់បានទាំងប្រុសទាំងស្រីគឺប្រោះបានទាំងអស់បងសាប៊ូហ្នឹងហ៎ចង់សួរប៉ារ៉ាមីនទិញអីអងតាមណាបងឯងចូលទៅក្នុងពេកទៅយូវេកម្ពុជាយើងហ្នឹងអូអញ្ចឹងហ៎តែបងទិញកក់ដែរនេះឥឡូវនេះអូនអូខេអូខេអាប្រាច់ខ្ញុំជាមុខយូហើយហ្នឹងមួយតែអាចថឹងមកពីកាល់ហោបងឯងតែគាត់មកទាន់អឺទឹកដល់ច្រមុះហើយបានមកអាប្រាច់យូអូអត់ធំណាស់អូយខ្លាចអូនេះខ្លាចធំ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 ណាស់